បាទសួស្តីបងប្អូនអរគ្នាត្រឡប់មកសាជាថ្មីម្ដងទៀតហើយនៅក្នុងការសិក្សា Microsoft Visual Studio C# ហើយវគ្គនេះផងដែរគឺជាវគ្គទី27ហើយខ្ញុំនឹងលើកយកនៅ namespace យកមកបង្រៀនបងប្អូនអរគ្នាអញ្ចឹងតើ namespace នៅក្នុង C# ហ្នឹងគឺជាអ្វីអញ្ចឹងយើងចូលទៅ Microsoft Visual Studio អរគ្នាហើយយើងคลิกលើខ្មែរ Windows Form Lesson 1ដែលយើងបានដែលយើងសិក្សាជារៀងរាល់ថ្ងៃហ្នឹងបាទអញ្ចឹងខ្ញុំនឹងបញ្យលប្រាប់បងប្អូនទាំងអស់គ្នាថា namespace ហ្នឹងវាជាអ្វីប៉ុន្តែមុននឹងខ្ញុំបញ្យលខ្ញុំចូលទៅក្នុង Form Design ខ្ញុំចុចទៅក្នុង Button ហើយខ្ញុំលុបនៅ Math Sort នេះចោលឬលុបនៅ Function ហ្នឹងចោល Function ដែលយើងរៀនមកតាំងពីវគ្គទី25 26ហ្នឹងខ្ញុំលុបចោលព្រោះខ្ញុំអត់ត្រូវការទេអញ្ចឹង namespace ហ្នឹងគឺជាអ្វី namespace មានន័យថាយើងបញ្ជូននៅអ្វីមួយសម្រាប់យើងទៅសេនៅក្នុង code មានន័យថានៅពេលដែលខ្ញុំនិយាយថា sound player ដូចយើងរៀនវគ្គទី26យើងរៀនពី sound player មិនអញ្ចឹងឯងនៅពេលដែលខ្ញុំនិយាយថាឥឡូវខ្ញុំលុប using system on media in Johnson ខ្ញុំនឹងនិយាយថា sound player ឥឡូវខ្ញុំនិយាយថា sound player ឃើញទេនៅពេលដែលខ្ញុំនិយាយថា sound player គឺវាអត់លូតពណ៌បៃតងវាអត់លូតទៅជាពណ៌បៃតង sound player ហ្នឹងវាជាខ្លះនៅពេលដែលខ្ញុំនិយាយថា sound player វានឹងលូតពីពណ៌សហ្នឹងទៅពណ៌បៃតងនៅពេលដែលខ្ញុំ input នៅ name នៅពេលដែលខ្ញុំបញ្ចូលនៅ namespace របស់វាតែឥឡូវខ្ញុំអត់បានបញ្ចូលនៅ namespace របស់វាមិនអញ្ចឹងអញ្ចឹងវាអត់លូតទៅពណ៌បៃតងទេអញ្ចឹងមានន័យថា namespace នឹងមានន័យថាយើងបញ្ចូលនៅ DLL ឬក៏យើងបញ្ចូលនៅ reference របស់វាដើម្បីយើងទៅសេកូដអញ្ចឹងអាទាំងអស់នេះវាសិតតា namespace ហើយហើយ namespace នឹងគឺ DLL គឺជា DLL មានន័យថានេះគឺជា Microsoft Studio Microsoft Visual Studioហើយឧទាហរណ៍ថាឥឡូវខ្ញុំបង្កើតថា take 1ខ្ញុំបង្កើត take អញ្ចឹងខ្ញុំជួយ control all អញ្ចឹងខ្ញុំនិយាយថា file.dll គេនិយាយវានឹង load ទៅអញ្ចឹងអានេះ dll ហ្នឹងគឺជា packages ឬក៏យើងនិយាយថា library packages របស់ software មានន័យថាឧទាហរណ៍ថាអឺឥឡូវខ្ញុំបង្កើតនៅ take មួយទៀតកុំឲ្យមើលទៅរឿងនេះខ្ញុំនិយាយថាអឺអានេះខ្ញុំនឹងនិយាយថា software របស់យើង software របស់យើងដែលយើងត្រូវនេះ .exe អញ្ចឹងមានន័យថា DLL ហ្នឹងគឺជាសំណុំឬក៏កន្លែងផ្ទុកនៅ library ឬក៏ library របស់វា packages ដើម្បីជំនួយនៅកម្មវិធីរបស់យើងនេះអញ្ចឹងនៅពេលដែលខ្ញុំបើកនៅកម្មវិធីមកវានឹងទាញ file វានឹងទាញ code ឬក៏វាទាញសំណុំឬក៏វាទាញនៅ packages ឬវាទាញនៅ library packages មកពី DLL នេះអញ្ចឹងបើសិនជាយើងលុបនៅ DLL នឹងចោលហើយយើងបើកតែ exe នេះគឺកម្មវិធីនឹងក្រាស់អត់ដែរមែនទេអញ្ចឹងឥឡូវខ្ញុំទៅហោឧទាហរណ៍មួយខ្ញុំនឹងចូលទៅកាន់SilverShot នេះ video convert នេះខ្ញុំចុចលើម៉ៅខ្ញុំចុចម៉ៅស្ដាំលើហ្នឹងខ្ញុំនឹងឃើញមានពាក្យថា property នេះ
អញ្ចឹងខ្ញុំនឹងចូលទៅក្នុងហ្នឹងហើយខ្ញុំយក open file location នៅក្នុងហ្នឹងបងប្អូននឹងឃើញមានសត្វ DLL នេះហ៎ DLL ហ្នឹងវាគឺជា code ដែលជំនួយនៅក្នុងកម្មវិធីហ្នឹងដើម្បី run ពីព្រោះថាយើងមិនអាចទៅ save code ឬក៏យើងមិនអាចបង្កើតនៅអ្វីទាំងអស់ហើយដាក់នៅក្នុងតាមកម្មវិធីនឹងបានឯងពីព្រោះថាវា slow ហើយវា error ឬក៏ពេលខ្លះវា error ប៉ុន្តែខ្ញុំគិតថា error ប្រហែលជាមិន error ឯងវាអាចប្រើបានប៉ុន្តែវាពិតជា slow មែនតើអញ្ចឹងដើម្បីបង្កើតនៅ DLL អញ្ចឹងគេបង្កើត DLL មកសម្រាប់ជួយឬក៏ជំនួយនៅ file របស់យើង EHE នេះតើណាអញ្ចឹង Microsoft ក៏ដូចគ្នាដែរយើងត្រូវការ input នៅ namespace យើងត្រូវការ input នៅ DLL ដើម្បីយើងសរសេរកូដជំនួយតើណាដើម្បីយើងភ្ជាប់នៅយើងភ្ជាប់នៅភ្ជាប់បាទសំទោសដល់យើងត្រូវ input នៅ DLL ឬយើងបញ្ចូលនៅ DLL ដើម្បីយើងសរសេរកូដឥឡូវដូចខ្ញុំនិយាយថា sound player ឡើយនេះខ្ញុំនិយាយអញ្ចឹងណាខ្ញុំនិយាយថា sound player ឃើញវា load upload ពណ៌សហ្នឹងទៅពណ៌បៃតងហ្នឹងអញ្ចឹងដើម្បីឲ្យវា load ពីពណ៌សហ្នឹងពណ៌បៃតងយើងត្រូវតែ input នៅ namespace របស់វាឥឡូវខ្ញុំនឹងនិយាយថាខាងក្រោមនេះខ្ញុំនិយាយថា using system.media ឥឡូវខ្ញុំបានបញ្ចូលនៅ DLL របស់វាហ៎នៅពេលដែលខ្ញុំបានបញ្ចូល DLL របស់វាឃើញវា load ពីរៀងពណ៌ប្រភេទសមោទៅពណ៌សវិញដោយសារតែខ្ញុំសេខាងក្រោមហើយឥឡូវ sound play នៅខាងក្រោមក៏ load ពីពណ៌សទៅពណ៌ខៀវវិញដែរដោយសារតែយើងបាន input នៅ DLL របស់វាតោះណាឥឡូវយើងឃើញហើយ using system.media នេះឥឡូវនៅពេលដែលខ្ញុំនិយាយថា sound player ហ្នឹងឃើញវា load មកហើយឬក៏ខ្ញុំលុបនៅ sound play ខ្ញុំសេម្ដងទៀត sound player ឃើញវា load មកហើយនេះ sound player ដោយសារតែខ្ញុំបញ្ចូលនៅ DLL វាហើយមួយវិញទៀតដូចខ្ញុំនិយាយថា file ឬក៏ខ្ញុំនិយាយថា process នៅពេលដែលខ្ញុំនិយាយថា process ឡើយនេះវាអត់ load មកអត់ឃើញទេអត់ load process មកហើយឥឡូវខ្ញុំនឹងលុប process នេះខ្ញុំនឹងប្រើ DLL ឬក៏ reference របស់ Microsoft Visual Studio របស់គេដែលគេបានបង្កើតហ្នឹងខ្ញុំនឹងនិយាយថា using system.diagnostic នេះឥឡូវខ្ញុំបានបញ្ចូលនៅ DLL ឬក៏ខ្ញុំបានជាប់នៅ DLL ខ្ញុំបញ្ចូលវាឲ្យ using system.diagnostic នេះហើយខ្ញុំចុចមកខាងក្រោមខ្ញុំនិយាយថា process ឃើញទេឥឡូវ load មក process វានឹង load មក process ហ្នឹងគេខ្លះឥឡូវវា load មកហើយដោយសារតែខ្ញុំបានបញ្ចូលនៅ DLL របស់វាអញ្ចឹងមានន័យថា DLL ហ្នឹងមានន័យថាជា reference ឬក៏ជា namespace មួយឬក៏ជាLibrary packages ហើយនៅក្នុង DLL នេះផងដែរក៏យើងអាចដាក់រូបភាពយើងដាក់ចម្រៀងយើងទៅសេកូដនិយាយរួមទៅបានទាំងអស់នៅក្នុង DLL ហ្នឹងតោះណាហើយដើម្បីភ្ជាប់ DLL ហ្នឹងភ្ជាប់បាទសំទោសដើម្បីភ្ជាប់ DLL ហ្នឹងទៅកាន់ Windows application របស់យើងអញ្ចឹងនៅពេលដែលខ្ញុំលុបនៅ DLL ចោលឥឡូវហើយនៅពេលដែលខ្ញុំចុចតា software របស់យើងបើកមកវានឹងក្រាស់ពីព្រោះថាវាត្រូវការលូតវាត្រូវការភ្ជាប់គ្នាវាត្រូវការភ្ជាប់នៅ DLL អញ្ចឹងខ្ញុំនឹងលុបនេះចោលពីព្រោះថាទោះបីយ៉ាងណាក៏វាមិនជាកម្មវិធីដែរ
អញ្ចឹងបងប្អូនឥឡូវនេះបានយល់អំពីនៅ namespace មិនអញ្ចឹងឥឡូវយើងយល់ពី namespace ហើយមិនអញ្ចឹងបាទនៅក្នុងវគ្គទី27ហ្នឹងខ្ញុំក៏បញ្យល់បងប្អូនចង់ឲ្យបងប្អូនដឹងនៅ namespace នៅខាងលើនេះពីព្រោះតាំងពីវគ្គចាស់មកខ្ញុំអត់បានប្រាប់ទេថា namespace ហ្នឹងជាអីពីព្រោះយើងកាលតាំងពីវគ្គ1វគ្គ2មកយើង download ហើយយើងរៀនមកយើងសរសេរកូដតែម្ដងយើងអត់បានរៀនទេឥឡូវខ្ញុំនឹងចាប់ផ្ដើមប្រាប់ថា namespace ហ្នឹងជាអីហើយ public parcel class នេះវាជាអី public form នេះវាជាអី initialize component នេះជាអីបាទនឹងយើងនឹងរៀនទៅមុខទៀតយើងនឹងយល់ហើយខ្ញុំប្រាប់ម្ដងខ្ញុំប្រាប់ម្ដងមួយម្ដងមួយម្ដងមួយរហូតដល់តាបងប្អូនយល់ថាពួកអាហ្នឹងជាស្អីអញ្ចឹងទៅរៀនថ្ងៃក្រោយទៅប្រកាសជាស្រួលបងប្អូនបាទអញ្ចឹងនៅក្នុងវគ្គទី27នៃការសិក្សាអំពី namespace បាទ namespace នេះក៏ឈានចូលមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមដល់បងប្អូននឹងយល់អំពីការប្រើប្រាស់ namespace នេះហើយបើសិនជាមានចម្ងល់ឬមានមតិសូមផ្ញើសូមcomment នៅលើគេហទំព័រ Facebook របស់ខ្ញុំឬក៏ Gmail របស់ខ្ញុំទៅកាន់ lalaleno@gmail.com បាទសូមអរគុណបាទសូមជម្រាបលាជួបគ្នានៅវគ្គបន្ទាប់